ូវខ្ញុំអាត្មាសល់ទៅអូទៅមិនធ្វើអីទេចាងោមកាច់អូខេអូខេខ្លាចតែតបសបាយមើលយកណាអត់តែចាប់បន្ទុកតិចអញ្ចឹងខាងឡើងអរអរខោយើងតែបន្ទុកបាទអរឯងចាំទីយើងតែខ្ញុំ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 ទៅវិញទៅនៅតាមបាសាំពរទីញាមានបញ្ញារកនេះបំផាត់មានបូជាផ្កាបូជាបូជាទឹកអប់បូជាដីជា